បាននេះគឺជាខ្លឹមសារសំខាន់ដែលសម្តេចតេជោហ៊ុនសែនបានលើកឡើងនៅក្នុងពិធីផ្សព្វផ្សាយច្បាប់មូលដ្ឋានទាំង 3 ពាក់ព័ន្ធនឹងវិស័យយុទ្ធសាស្ត្រ។បាទខ្ញុំចាប់ព័ត៌មាននេះតែប៉ុណ្្នឹងចុះបាទ។ចា៎ឥឡូវនេះយើងចូលទៅរឿងជាបន្តករណីអគ្គីភ័យមួយគឺបានឆាបឆេះផ្ទះ3ល្វែងនៅក្នុងខណ្ឌទូកោកដែលអគ្គីភ័យនេះគឺឆាបឆេះផ្ទះ3ល្វែងដែលប្រាក់
ចាគឺធ្វើពីថ្មហើយប្រាក់សង្កសីនៅក្នុងនោះគឺផ្ទះមួយល្វែងគឺជាផ្ទះរបស់លោកមេភូមិ១៦ឋិតនៅតាមផ្លូវរត់ភ្លើងសង្កាត់តាំងឡោទី១ខណ្ឌទួលគោកនៅវេលាម៉ោង១រសៀលថ្ងៃ១៧ធ្នូសមត្ថកិច្ចមិនទាន់ដឹងថាការឆាបឆេះនេះបង្កមកពីមូលហេតុអ្វីឲ្យប៉ះពាល់កណ្ដាលទេក៏ប៉ុន្តែគ្រាន់តែដឹងថាមុនដំបូងគឺអណត្តិភ្លើងឆាបឆេះឡើងសន្ធោសន្ធៅមិនដាល់ឲ្យឆេះផ្ទះអស់ពីល្វែងទាំង
ក៏បានគ្រប់គ្រងស្ថានភាពបានហើយគឺគ្រាន់តែមិនទាន់រលត់ទាំងស្រុងនៅឡើយទេចានេះគឺអគ្គិភ័យឆេះនៅក្នុងថ្ងៃតែម្ដងចាបាទយើងខ្ញុំភ្លើងសន្ធោសន្ធើមែនទេកញ្ញាសេនាងហើយបញ្ហានេះប្រជាបរតត្រូវតែមានការប្រុងប្រយ័ត្នព្រោះដល់នេះជារដូវរំហើយណាដល់រំហើយធ្លាក់ខ្យល់មកហើយអញ្ចឹងភ្លើងទៀនភ្លើងធូបហើយមានការប្រុងប្រយ័ត្នហើយជាពិសេសនោះមុនចេញតាណានមកណាហ្នឹងបិទប្រែតភ្លើងហើយចំពោះខ្សែភ្លើងអី
ហើយចុនសង្ស័យខាងលើគឺឈ្មោះឆៃយុលៀបភេទប្រុសអាយុ 36ឆ្នាំមករបរមិនពិតប្រាកដស្នាក់នៅផ្ទះជួលភូមិកៅខុំបៃចាន់ស្រុកអង្ស្នួលខេត្តកណ្ដាលនិងមានស្រុកកំណើតនៅភូមិខ ហើយនៅចំពោះមុខសមត្ថកិច្ចគឺជនសង្ស័យដែលជាឃាតករបានសារភាពថាពិតជាបានចាក់សម្លាប់ម្ដាយមីងសាច់ថ្លៃខ្លួនឯងពិតប្រាកដមែនដែលពេលនោះគឺបានធ្វើសកម្មភាពទាំងពីរនាក់គឺអ្នកដែលឈ្មោះសាយដែលត្រូវជាមិត្តភក្តិនឹងគ្នាហើយក្រៅពីសម្លាប់ហើយគឺទាំងពីរនាក់នឹងបានដោះយកគ្រឿងអលង្ការនិងកាបូបលុយរួចក៏នាំគ្នាកិច្ចខ្លួនរហូតដល់ថ្ងៃដែលសមត្ថកិច្ចខាត់បានហើយចំណែកឈ្មោះសាយកិច្ចខ្លួនមិនទាន់ខាត់បានន
ដែលមានអ្នកទៀតរត់គេចខ្លួនសមត្ថកិច្ចកំពុងទៅស្វែងរកចាប់ខ្លួនយកមកប្រាន់ទីតោះទៅតាមផ្លូវច្បាប់ដែរចានេះកប់ផ្លិចជុងតែជុងមិនដែលផ្លិចកប់ទេចាលោកអ្នកឥឡូវនេះចូលយកខ្ញុំទៅពីអ្នកក៏សូមអនុញ្ញាតសម្រាប់វិផ្លិតសិនហើយនៅវគ្គក្រោយជានឹងបន្តព័ត៌មានជាបន្តទៀត